បាទជំរាបសួរបងប្អូនថ្ងៃនេះមកយាមពីបងស្រីម្នាក់ដែលគាត់បានទីវីដេអូកាលពីម្សិលមិញថ្ងៃទី11ដែលគាត់និយាយអំពីពាក់ព័ន្ធជាមួយនឹងរឿងភូមិព្រៃច័ន្ទក៏បាននិយាយថាគាត់លែងហ៊ានទៅហើយភូមិព្រៃច័ន្ទដោយសារតែទៅត្រូវបានប៉ូលីសរារាំងមិនឲ្យចូលមិនឲ្យអីជាដើមហើយគាត់មែនតើគាត់តែជាពលរដ្ឋធម្មតាទេគាត់រស់នៅដូចជារស់នៅប៉ោយប៉ែតហើយការដែលគាត់ទៅនឹងពីច្រើនគឺគាត់យកជាចំណីអាហារយកជាស្បៀងទឹកសុទ្ធអីចឹងទៅចែកជូនពលរដ្ឋនៅទីនោះfree ឥតគិតថ្លៃក៏ប៉ុន្តែត្រូវបានប៉ូលីសរារាំងហើយមកទល់នឹងពេលនេះយើងមិនដឹងថាវាយ៉ាងម៉េចទេស្ថានភាពនៅទីនោះព្រោះថ្ងៃទី10គេគម្រាមកំហែងអីច្រើនប៉ុន្តែក៏មិនមានឃើញបញ្ហាអីទេហើយមែនតើមិនមែនតែបងស្រីម្នាក់ហ្នឹងទេគឺឃើញច្រើនគ្នាហើយដែលតែនិយាយថាលែងទៅហើយភូមិព្រៃច័ន្ទលែងទៅហើយភូមិជោគជ័យក៏ប៉ុន្តែបើសិនជាត្រឡប់មកវិញណាយើងមើលពីមុនណាចាប់តាំងពីគេចាប់ដើមពាត់លបងចូលតាមចិត្តមកបើសិនបើគ្មានអ្នកភូមិទេស្រដៃគ្នាទេម្លេះពេលនេះខ្ញុំជឿថាគេពាត់ឲ្យជួយពាត់ដល់ប៉ោយប៉ែតហួសប៉ោយប៉ែតហើយមិនដឹងអានេះមិនមែននិយាយក្នុងន័យមួយបញ្ឆេះកំហឹងពលរដ្ឋឲ្យស្អប់រដ្ឋាភិបាលឬមួយក៏រិះគន់អ្វីអីខ្លាំងទេក៏ប៉ុន្តែនៅពេលដែលពលរដ្ឋម្ចាស់ស្រុកគ្មានសិទ្ធិក្នុងការសម្បីតែទៅមើលអត់បានផងអញ្ចឹងមិនដឹងថាវាយ៉ាងម៉េចដែរខ្ញុំពិបាកនិយាយដែរហើយខ្ញុំយល់ថាការងាររបស់ប៉ូលីសគាត់មានក្រមផងគាត់អីជាមួយប៉ុន្តែពលរដ្ឋខ្មែរត្រូវចាំថាពលរដ្ឋខ្មែរគឺគាត់មិនបង្កហិង្សាទេគាត់គ្រាន់តែចង់ទៅមើលថាតើស្ថានភាពវាយ៉ាងម៉េចហើយជាពិសេសដែលគាត់បារម្ភគឺបារម្ភខ្លាចក្រែងគេកាន់តែរលចូលថែមទៀតព្រោះបើតាមដែលយើងមើលទៅខាងខ្មែរគ្មានអីទប់ទល់ទេគាត់តែពីឈួរមើលធម្មតាហ្នឹងឯងព្រោះយើងមើលទៅឃើញគេចូលមករហូតបើសិនជាគ្មានពលរដ្ឋស្រោចដៃស្រោចជើងគ្នាដូចភូមិជោគជ័យទេម្លេះគេពាត់ហួសប៉ោយប៉ែតបាត់ហើយ